សួស្តីបងប្អូននេះខ្ញុំចង់ធ្វើវីដេអូមួយពាក់ព័ន្ធនឹងម៉ាស៊ីន POS ម៉ាស៊ីន POS នេះបើយើងជាហៅជាទូទៅគេហៅម៉ាស៊ីនប៉ុសមានន័យថាតាមបណ្ដាផ្សារទំនើបហាងលក់អីវ៉ាន់ផ្សេងផ្សេងពីច្រើនគេប្រើម៉ាស៊ីនប៉ុសនេះដើម្បីងាយស្រួលក្នុងការលក់ហើយនឹងការគ្រប់គ្រងទិន្នន័យអីវ៉ាន់នៅក្នុងហាងរាប់ពាន់មុខដោយសារតែខ្ញុំធ្វើការជាបុគ្គលិកផ្នែកmart នៅក្នុងការ៉ាសាំងStar Mart កំពង់ត្លាចអញ្ចឹងខ្ញុំនឹងបង្ហាញព័ត៌មានខ្លះៗពាក់ព័ន្ធនឹងម៉ាស៊ីនប៉ុសមុខងារមួយចំនួនដែលយើងប្រើប្រចាំថ្ងៃដែលយើងលក់ហើយបងប្អូនមិនទាន់ចេះប្រើឬក៏ចង់ដឹងអត្ថប្រយោជន៍ខ្លះៗ។